ដែលបានបង្កឲ្យមានការភ្ញាក់ផ្អើលដោយបានវាយប្រពន្ធរហូតដល់ស្លាប់ហើយសង្ស័យថាជំងឺរើឡើងវិញបានវាយប្រពន្ធរហូតដល់ស្លាប់បែបនេះបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយបរិវ័យចំណាស់ម្នាក់បានបង្កឲ្យមានការភ្ញាក់ផ្អើលដោយបានវាយប្រពន្ធរបស់ខ្លួនបាទរហូតដល់ស្លាប់ហើយសង្ស័យថាជំងឺរើឡើងយ៉ាងណាបាទហេតុអីបានជាជំងឺរើឡើង បាទជាបាទវាយបតាយបតបែបនេះបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តីទី2សង្ស័យឆ្លងចរន្តអគ្គិសនីហើយរថយន្តតូយូតាប្រុសមួយគ្រឿងទៅអគ្គិសនីឆាបឆេះអស់ទាំងស្រុងបាទប្រិមិត្តនេះគឺតកតើនឹងករណីឆ្លងចរន្តអគ្គិសនីណាបាទបណ្ដាលឲ្យឆេះរថយន្តប្រុសបាទជាគួរឲ្យបាទសោកស្ដាយមែនតើបាទទៀតយើងមកតាមដានមើលថាតើរឿងនេះកើតឡើងនៅណាដែរ អត្តបទី3តកតងនឹងតារាសិល្បៈនោះទេមានចំណងជើងថាមានការចាប់អារម្មណ៍ខ្លាំងទៅលើការសំណូមពរឲ្យលោកវ៉ាន់ដាជាមួយនឹងលោកជីដេវីតចេញចម្រៀងរួមគ្នាមួយបទសម្រាប់ការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2026នេះបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារារ៉េពីរឌួងដែលសត្វតែជាតារាដែលល្បីឈ្មោះណាដូចជាលោកវ៉ាន់ដាហើយនិងជីដេវីតឃើញថាអ្នកគ្រប់គ្រងចង់ឲ្យអ្នកទាំងពីរ ជិរៀងរួមគ្នាមួយបាត់បាទសម្រាប់ការប្រកួតស៊ីហ្គេមឆ្នាំ2026ខាងមុខនេះបាទតើយ៉ាងណាចឹងប្រិញ្ញបត្តិយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដោយតទៅបរិមាណអ្នកសង្ស័យជំងឺរើឡើងវិញបានវាយមកលើប្រពន្ធរហូតដល់ស្លាប់បែបនេះរីករាយពំពេញបរិមាណអ្នកធ្លាប់មានជំងឺទៅស្ដាយប្រសាទប៉ុន្តែខានលេបថ្នាំព្យាបាលមួយរយៈមកហើយសង្ស័យតែជំងឺរើឡើងវិញឡើងដឹងខុសដឹងត្រូវបានយកដៃបំពង់ទីបវាយប្រពន្ធរបស់ខ
ពីវេលាម៉ោង5:00បុរសៀលថ្ងៃទី27ខែមករាឆ្នាំ2023នៅក្នុងភូមិចម្ពោះវ៉ាន់ 2សង្កាត់ចំចាំងទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបន្ទាប់មកបរិះនោះបានរត់គេចខ្លួនបាត់ស្រមោលជនសង្ស័យជាប្តីឈ្មោះថាសៀងសេតអាយុ 59ឆ្នាំគណៈដែលនគរបាលកំពុងតែតាមចាប់ខ្លួនចំណែកឯស្ត្រីរងគ្រោះជាប្រពន្ធដែលស្លាប់មានឈ្មោះថាលីសុភីអាយុ 54ឆ្នាំ តាមប្រភពអ្នកចាត់ខាង ប្តីប្រពន្ធខាងលើដឹងថាមុនពេលកើតហេតុប្តីប្រពន្ធមួយគូនេះ បានស្នាក់នៅក្នុងផ្ទះកើតហេតុតែ2នាក់នោះទេដោយកូនចៅជាប់រវល់ចេញទៅក្រៅអស់ហើយប្តីមានជំងឺប្រសាទប្រសាទយូរមកហើយកន្លងមកបានលេបថ្នាំជាបាលជំងឺជាប់ជាប្រចាំថែមទៀតផងប៉ុន្តែមរយៈចុងក្រោយនេះគាត់ពុំបានលេបថ្នាំសរសៃប្រសាទទៀតឡើយទើបសង្ស័យជំងឺរើឡើងវិញប្រភពដដែលបានបន្តដឹងទៀតថាគណៈពេលមានរឿងកើតឡើងពុំមាននរណាម្នាក់បានដឹងភ្លាមៗនោះទេ ប៉ុន្តែពេលវេលាម៉ោង5:00បុរសៀលថ្ងៃកើតហេតុពួកគាត់បានឃើញបរិយាជាប្តីដែលកើតជំងឺទៅសៃប្រសាទនោះកាន់ដៃបំពង់ទីមួយតើមដែលចេញពីក្នុងផ្ទះប៉ុន្តែមិនបានចាប់អារម្មណ៍ថាគាត់វាយសម្លាប់ប្រពន្ធបែបនេះនោះឡើយលុះច្រើនម៉ោងក្រោយមកគណៈដែលកូនចៅរបស់គាត់បានចូលផ្ទះទើបដឹងថាម្តាយគាត់បានដេកស្លាប់ក្នុងភ្លុកឈាមប្រភពខាងលើបានបញ្ជាក់ឲ្យដឹងទៀតថាពេលនោះកូនបានរាយការណ៍ទៅអាជ្ញាធរចំណែកឯក្រុម
ដែលមានជំងឺមានអីនេះគួរតែព្យាបាលបាទប្រុងប្រយ័ត្នអរគុណប្រិមិត្តសូមជម្រាបសួរ មានជំងឺមានអីនេះគួរតែព្យាបាលបាទប្រុងប្រយ័ត្នអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតសង្ស័យឆ្លងចរន្តអគ្គិសនីរថយន្តតូយតាប្រុសមួយគ្រឿងត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងរថយន្តតូយតាប្រុសមួយគ្រឿងសង្ស័យឆ្លងចរន្តអគ្គិសនីត្រូវបានឆាបឆេះអស់ស្ទើរតែទាំងស្រុងនៅសល់តែគ្រោងឆ្អឹងបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋជិតខាងដែលហេតុការណ៍ខាងលើនេះ
ខែមករាឆ្នាំ 2023 ស្ថិតនៅតាមបណ្ដោយផ្លូវបេតុងសង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកង
But tam propop be barat nuk like at hide ban at dung ta, mun peak at hide to quat ban kern barat, jim a charat jun toyota pro, or so, mun jam sat lake ban bag mok be cry, root got ban bag yok mok chok no mok there. I barat jim a charat jun got ban lang, tell some rat in the lip and tuk, motion to cry mok rap, least know some lame tuk, chen pi rat jun, bong root bong ko che and that plung, chai yangs and toes and tail, plim plim no dive, jay barat jet kang, nink the matta kat mulatan, tom katum no tuk ban. Ban cho mục đó rồi nằm khí tích bằng phóng bằng đất ạc kích phí, nâng tự dụ tắc chuối bằng bằng lột tục sát bảo mán trên cả lạc máu, tức bằng đào ở phương riêng thòm thói bàn rồi lột tự vinh. Cái mốc rọt dân bằng đất ạc có bàn mục đó có bàn bằng bằng lột bằng tó, tức phương rồi lột tàng sông tài mặt đòn. Các bê bằng lột dọc khởi thà, mình biết nạ ruộng rồi bồn hủ tì, hay có mình điệt đá từ tè nạ chặt khang phòng đài. Đói khôi khát tài rọt dân mạ tổ dụ tà bảo một cửa tài bằng nó, nâng bảo bà បាទប្រិមិត្តនេះគឺតកតឹងនឹងករណីសំស័យឆ្លងចរន្តអគ្គិសនីបានធ្វើឲ្យភ្លើងបាទឆាប់ឆេះរថយន្តប្រុសមួយគ្រឿងបាទស្ទើរតែទាំងស្រុងទៅហើយបាទពិតជាចូលរួមបាទសោកស្ដាយមែនតើអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតមានការចាប់អារម្មណ៍ខ្លាំងទៅលើការសំឡងពោឲ្យលោកវណ្ដាជាមួយនឹងលោកជីដេវីត ចិនជិងរួមគ្នាមួយបាត់សម្រាប់ការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023នេះនៅថ្ងៃទី28ខែមករាឆ្នាំ2023នេះគឺនៅសល់តែ90 ថ្ងៃទៀតប៉ុណ្ណោះនឹងឈានដល់ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងឆ្នាំ2023នេះក្នុងឱកាសមួយនេះមហាជនជាច្រើនបានចាប់អារម្មណ៍ទៅនឹងការលើកឡើងជាសំណងពោចង់ឲ្យកម្ពុជាតារាចម្រៀងរ៉េបពីររូបជួបគ្នា បកស្រាយចម្រៀងមួយបាត់រួមគ្នាសម្រាប់ការប្រកួតស៊ីហ្គេមឆ្នាំ2023នេះតាមរយៈទំព័រ Facebook លោកនីរិទ្ធីបានលើកឡើងឲ្យដឹងថាប្រសិនបើគណៈកម្មការជាតិរៀបចំប្រកួតកីឡាស៊ីហ្គេមបើកទទួលការស្នើសុំមតិយោបល់ផ្សេងៗពីមហាជនសម្រាប់ព្រឹត្តិការណ៍ដ៏អស្ចារ្យរបស់កម្ពុជាខ្ញុំនឹងធ្វើការសំណូមពររឿងមួយនេះចង់ចង់ស្នើសុំឲ្យលោកវណ្ដាជាមួយនឹងជីដេវីត ចេញជំរៀងរួមគ្នាមួយបទសម្រាប់ការប្រកួតកីឡាស៊ីហ្គេម2023របស់កម្ពុជាក្នុងនាមជាម្ចាស់ផ្ទះហើយខ្ញុំជឿជាក់ថាព្រឹត្តិការណ៍ដ៏អស្ចារ្យរបស់កម្ពុជាមួយនេះនឹងទទួលបានការគាំទ្រនិងការចាប់អារម្មណ៍កាន់តែខ្លាំងពីសំណាក់ស្រទាប់យុវវ័យថែមទៀតផងយ៉ាងណានេះគ្រាន់តែជាគំនិតតូចមួយរបស់ខ្ញុំដើម្បីជួយជំរុញព្រឹត្តិការណ៍ស៊ីហ្គេម2023កាន់តែខ្ចរខ្ចាយកាន់តែធំទៅមុខតែប៉ុណ្ណោះ ខុសត្រូវគួរពំគួរសូមអព្យាស្រ័យផងបន្ទាប់ពីឃើញការលើកឡើងបែបនេះមានមហាជនអ្នកគ្រប់គ្រងតារាចម្រៀងពីររូបនេះជាច្រើនបានបញ្ចេញមតិអ្នកខ្លះយល់ស្របអ្នកខ្លះហាក់មិនយល់ស្របនិងខ្លះទៀតមានការបញ្ចេញមតិលែងសោចជាច្រើនផងដែរតើចំពោះលោកអ្នកវិញយល់យ៉ាងណាដែរបើសិនជាតារាចម្រៀងរ៉េបពីដួងនេះប៉ះគ្នានោះបាទប្រិមិត្តនេះគឺតកតឹងនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងពីដួងគឺលោកវណ្ដាហើយនិងលោកជីដេវីត អ្នកគាំទ្របាទចង់ឃើញច្រៀងរួមគ្នាមួយបទបាទសម្រាប់ការសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមបាទឆ្នាំ2023នេះអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំង3នេះ